The Voice Kid Cambodia រដូវកាលទី2 Where the Blind Audition បែកកាលនេះជាបន្តនេះជាក្មេងស្រីអាយុ11ឆ្នាំនាងតូចមានឪពុកជាអ្នករត់ម៉ូតូឌុបនិងម្ដាយជាកម្មការនីរោងចក្រហើយនាងតូចកំពុងតែបោះជំហានពេញដោយមោទនភាពសម្រាប់ការប្រឡងប្រជែងមួយនេះជំរាបសួរខ្ញុំឈ្មោះលីសាខ្ញុំមានអាយុ11ឆ្នាំខ្ញុំរៀននៅថ្នាក់ទី4ខ្ញុំរៀននៅសាលាបឹងត្របែកខាងត្បូងយេអបអរសាទរបងលីសាអមមានអារម្មណ៍មិនដែរបានជាប់នៅក្នុងវគ្គ Blind Audition ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងព្រមនឹកស្មានថាខ្លួនឯងអញឆ្លងកាត់ម្ដងវគ្គនោះវាពីងពិបាកដែរព្រោះអីពេលដែលយើងឆ្លងកាត់មកវាមាន2-3កលាអញ្ចឹងវាពិបាកគឺថាយើងវាមានវាស្នាជាប់នឹងគេដែរមានអារម្មណ៍ថាសុបាយមែនតែនព្រោះអីអត់នឹកស្មានថាខ្លួនឯងបានចូលម្ដងវគ្គហ្នឹងនេះលោកប៉ាចា៎ហើយចាប្អូនឈ្មោះអីប្អូនឈ្មោះអីស្រីពីនស្រីពីនហើយបងប្អូនម៉ាក់នាក់បងប្អូន3នាក់អញ្ចឹងហើយមិនដែរបងមានអារម្មណ៍មិនដែរនៅពេលកូនបានឆ្លងកាត់ការជំរុញដំបងដែលមានបេក្ខជនរាប់ម៉ឺននាក់ហើយបានចូលមកដល់វគ្គនេះអារម្មណ៍មិនដែរនេះបងមានអារម្មណ៍ថាសប្បាយចិត្តហើយដែលបានចូលមកដល់វគ្គនេះយ៉ាងណាខ្ញុំរៀនហាត់នៅទីពេលនៅសាលាអញ្ចឹងពេលទៅនេះអញ្ចឹងខ្ញុំចេះតែច្រៀងលេងហើយពេលមកដល់ផ្ទះខ្ញុំធ្វើកិច្ចការជួយមើលបងអូនមើលអីហើយខ្ញុំរៀនហាត់ច្រៀងនៅផ្ទះតិចទៀតហើយចុះបើសិនជាលីសាបានពៀនលីសាគិតថាយកលុយទៅធ្វើអីខ្លះដែរសម្រាប់លីសាជួយគាត់គង់គ្រួសារជួយប៉ាម៉ាក់ឲ្យគាត់មានមកមុខបបឲ្យថែមទៀតណាណោះចាអ្នកមីងកញ្ញាហើយនឹងពូប្រៀបស្វាតហើយនឹងមីងសូវីសាខ្ញុំគិតថាគាត់ចូលចិត្តក្មេងណាដែលក្លាហានហើយច្រៀងព្រោះអូខេអញ្ចឹងស៊ូស៊ូណាលីសាណាអូខេជោគជ័យ Yes Yeah បាទជូនពរបងអំពមានជ័យជំនះបាទឈ្នះទៅវគ្គបន្តទៀតតែទីនេះខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យខូចទាំង3គូបៃតងជ្រើសរើសរកខ្ញុំឲ្យបានអូខេជឿថាខ្លួនលឺទេអូខេស៊ូស៊ូបាយបាយThank you.
គេលីសាឈ្មោះវិលីសាចាំហើយចូលកន្សឹបបាត់ហើយណាចូលកន្សឹបខ្ញុំបាត់ហើយហើយលីសាសុបាយចិត្តអត់ពេលក្អីគោះដល់ទៅ3ក្អីចឹងហ៎សុបាយចិត្តឡើងខ្លាំងហ្មងអូសុបាយខ្លាំងហ្មងលីសាបងសុំសរសើរអូនជាបត់ចម្រៀងមកបត់នេះគឺពិតជាព្រោះខ្លាំងមែនតើហើយកម្រមានកុមារតូចតូចណាដែលគាត់រើសបត់ចម្រៀងបែបពីដើមហើយបត់នេះគឺតឹងខ្លាំងណាហើយកលុកកលាក់ឈៀងក៏ច្រើនដែរអញ្ចឹងលីសាជាមកបត់នេះធ្វើឲ្យកៅអីដល់ទៅ3វិលពិសេសកៅអីបងវីសាវិលមុនគេគឺពិតជាខ្លាំងមែនតើបងវីសាចង់បានកន្លែងហ្នឹងចាអរគុណមីងលីសាអាយុម៉ាណៃអាយុ11ឆ្នាំ11ឆ្នាំចាហើយមានភាពក្លាហានមែនតើនៅក្នុងថ្ងៃនេះហើយសម្រេចបានបំណងប្រាថ្នាទៀតព្រោះធម្មតាឲ្យទៅតាមមកចូលរួមប្រឡងប្រជែងតែងតែចង់ទទួលបានភាពជោគជ័យហើយក៏ចង់ឲ្យកៃខូចទាំង3វិលទៅហោហើយដល់ពេលឃើញបងវីសារំភើបខ្លាំងណាតសាលីសាជាបានល្អមែនតើព្រោះហើយគាត់រំភើបដោយសារតែលីសាជាងបានល្អណាយើងមានចំណេញល្អហើយយើងអាចប្រើប្រាស់ក្នុងចម្រៀងមួយបទដែលមានកលុកកលៈដូចបងវីសាលើកឡើងអញ្ចឹងចម្រៀងមួយបទជួនកាលបទខ្លះក្មេងក្មេងអាចច្រៀងបានត្រង់ត្រង់របៀបធម្មតាប៉ុន្តែដល់ពេលបទចម្រៀងមួយចំនួនទៀតដូចបទពីដើមគឺយើងត្រូវប្រើប្រាស់មនោសញ្ចេតនាកលុកកលៈអីអញ្ចឹងអញ្ចឹងថ្ងៃហ្នឹងលីសាបាននាំយកនៅសមត្ថភាពរបស់ខ្លួនឯងដល់ប៉កែយកមកបង្ហាញជូនដល់បងប្អូនអញ្ចឹងបានធ្វើឲ្យខូចទាំង3រូបទុកអារម្មណ៍អត់បានទេអញ្ចឹងត្រូវតែគូបតុងដើម្បីដណ្ដើមយកលីសានៅក្នុងថ្ងៃនេះចាចាក្មួយមានភាពក្លាហានមែនតែនហើយបတ်ចម្រៀងមួយបတ်នេះការស្លៀកពាក់នឹងត្រឹមត្រូវស្អាតពូសរសើរសម្លេងហើយក្មួយមានភាពក្លាហានពូពេញចិត្តអរគុណច្រើនពូបាទបងស្រឡាញ់លីសាខ្លាំងមែនតែនគឺសម្លេងលីសាគឺចាក់ដោតដល់បេះដូងបងដែលបងចង់បានលីសាខ្លាំងមែនតែនហ្មងចូលមកក្នុង team visa ឈ្មោះយើងស្អាតដូចគ្នាទៀតអូខេឥឡូវដល់ពេលមួយដែលលីសាត្រូវការសម្រេចចិត្តធ្វើតាមអ្វីដែលបេះដូងរបស់លីសាគិតទុកដែលស្រឡាញ់ចូលចិត្តមីងវីសាណាកុំខកចិត្តមកណាហើយអរគុណដល់ពូមីងហើយដែលបានគុំបតង់យកអូនអរគុណពូហើយអរគុណមីងអរគុណពូជូនពរណាទៅតែទៅរួចហើយជាប់ហើយយកចិត្តទុកដាក់ពីមីងដែលពង្រៀនបង្ហាត់ពង្រៀនមួយណាធ្វើម៉េចបើពូអត់មានវាសនាណាអូខេប៉ុន្តែអត់អីពូសប្បាយចិត្តណាអញ្ចឹងគួយត្រូវយកចិត្តទុកដាក់ឲ្យមែនតែនអូខេនឹងទទួលលទ្ធផលអូខេទឹកអូក្រោមស្ពានណាអូនចាបងក្រោមស្ពានទៀតឡយមែនតែនណាឡយមីងជូនពរឲ្យជោគជ័យជាមួយនឹងធីមវីសាឥឡូវមកចូលមកកាន់ធីមវីសាមីងវីសាក៏មាននាឡិកាដៃសម្រាប់ជាកាដូឲ្យក្មួយណាពាក់សម្រាប់យើងណាត់គ្នាធ្វើការហាត់សមយើងណាត់គ្នាទៅទិញកៅអៅពាក់ទុកឡើងឆាក់
យើងពាក់ដល់3មើលម៉ោងអូខេចង់ចូល team visa ដែរមានមានអូខេណាកុំបារម្ភចូល team visa មានវាសានឹងប្រឹកអសុខភាពអូខេបាយបាយ Lisa សំឡេងរបស់គាត់ពិតជាពីរោះខ្លាំងមែនតើធ្វើឲ្យខ្ញុំຕົកចិត្តមិនបានគូបន្តយក Lisa មកធ្វើជាកូនក្រុមរបស់ខ្ញុំប៉ុន្តែខូចសុវត្ថិហើយនិងខូចកញ្ញាក៏ຕົកចិត្តមិនបានដូចគ្នាប៉ុន្តែអ្វីដែលពិសេសនោះគឺខ្ញុំទទួលបាន Lisa មកធ្វើជាកូនក្រុមរបស់ខ្ញុំអរគុណ Lisa ដែលចូលមកកាន់ team Visa ទឹកហូរក្រំស្ពានខ្យល់បក់ដីហុយសូមស្លេះហូរឲ្យ Visa មួយមកចាប់ផ្ដើមចាប់ផ្ដើមតិចម្ដងហើយចាចាប់ហើយលោកមេទឹកហងក្រំស្ពានហងក្រំទឹកសំខាន់អោសដៃខ្ញុំមកកោសបតុងឲ្យទៀតមិញចាប់ហើយលោកមេមេខើក្រំចាប់អូខេអរគុណខ្ញុំប្រឹងប្រែងតទៀតណាមួយណាជោគជ័យអរគុណច្រើនបាទអរគុណអូខេបាយ The Voice Kids Cambodia រដូវកាលទី2 We are the Blind Audition